ណានៅប្រទេសជំនួសដល់លោកចាស់មួយអំពីបញ្ហាដែលជនជាតិគេទូកថាជនជាតិខ្មែរយើងនៅពេលឆ្លងពុកម្ដាយដល់ពុកម្ដាយស្លាប់ទៅហេតុអីបានចាំបាច់ជិះដតហើយបើជនជាតិគេគេមិនកក់មិនដតទេគេកក់ដូចជាសាសនាមិនគេមិនកក់ទេគេគេដាក់ម៉ងគេថាជិះខ្មែរយើងមិនបានឆ្លងពុកម្ដាយហេតុអីបានជិះដតនោះលោកចាស់បាទណាស់ណាមានរំលងណាស់ក្នុងការសង្គមលោកចាស់អសាធុញោមប្រុសម្នាក់បានសាកសួរថាខ្មែរយើងថាស្រឡាញ់ឪពុកម្ដាយហើយហេតុអីក៏ពេលដែលឪពុកម្ដាយស្លាប់ទៅដុតបូជាហើយជនជាតិគេគេអត់បូជាទេដូចចិនដូចអីខ្មែរនិយាយបញ្ហាជាសកលសិនចិនដែលអត់ដុតមានតែចិនស្រុកខ្មែរទេញោមណាញោមអ្នកសួរតែបើចិនស្រុកចិនដុតទៅទាំងអស់ណាលើរហូតដល់ទៅប្រធានរដ្ឋគេនឹងបានប្រកាសថាបើគាត់ស្លាប់ឲ្យដុតជាគំរូដល់ប្រជាជនរបស់គេពីព្រោះចិនវាចង្អៀតដីណាសពថ្ងៃតែចិនដែលមិនដុតគឺចិនខ្មែរខ្មែរចិនឬក៏ចិនខ្មែរនឹងឯងនឹងខ្មែរក្រណជំរាបថាមិនតែខ្មែរទេដុតសំបីប្រពៃណីជនដែលចិនដែលថាកប់ហ្នឹងក៏ដុតដែរណាសពថ្ងៃចិនស្រុកចិនចិនមែនតែនហើយបើមិនជឿទេទៅលេងស្រុកចិនមើលទៅលេងមានដីកប់អីគឺគេដុតហើយបាយក្នុងទឹកដូចជារឿងចិនហ្នឹងញោមមើលរឿងវីដេអូចិនហ្នឹងគឺគេដុតដែរណាដុតដែរគេយកធាតយកទៅបាយក្នុងទឹកនឹងចិនមែនទេណ៎សំបីតែរឿងវីដេអូមែនក៏វាឆ្លោះបញ្ចាំងអំពីប្រពៃណីដែរដោយឡែកតែចិនស្រុកខ្មែរចិនអត់ចេះនិយាយចិនអត់ចេះអក្សរចិនដាក់តែផ្លាកកងម៉ាតែមិនដឹងអានថាម៉េចណាព្រោះចិនហ្នឹងគេចិនមែនទេមកតែបើចិនចេះនិយាយចិនចេះអក្សរចិនសាច់ឈាមចិនកើតស្រុកចិនដុតហើយឡូវមកកោះអាត្មានេះណាមកដឹងតែបើចិនអត់ចេះអសរចិននេះអូមិនបានទេប៉ុន្តែឥឡូវនិយាយឲ្យរបៀបនៃការចេះដឹងសិនរឿងដុតមិនដុតហ្នឹងវាមានការនិយាយគ្នាថាដុតទៅកើតទៅវាខ្មៅឬខ្មែរអញ្ចឹងណាខ្មែរដែលកើតមកខ្មៅមកពីពេលងាប់មកចេះដុតដល់កើតមកវិញវាខ្មៅរោលផ្សែងភ្លើងអញ្ចឹងចេះនិយាយទៅកើតដែរហើយដូចចិនគេដុតទៅរហូតដែរហ្នឹងមិនក៏ឃើញខ្មៅចិនហ៎ចិនគេដុតហើយដុតរອບចំណន់មកហើយចិនស្រុកចិនគេកើតមកទៅសមកពីអំបោគេវាសអញ្ចឹងណាហើយនៅអាមេរិកកាំងហ្នឹងក៏វាមានរឿងដុតអញ្ចឹងដែរវាមានកប់វាមានដុតអូស្ត្រាលីដែលអាត្មាធ្លាប់ទៅក៏វាមានដុតវាមានកប់អញ្ចឹងដែរវាមានកលែងដាក់ធាតមានកលែងដាក់សពតាមលទ្ធភាពរបស់ក្រុមគ្រួសារបើចង់កប់វាថ្លៃតែបើចង់ដុតអស់តែត្រឹម3,000អីទេគេយកធាតគេដាក់ប្រឡោះមួយនៅគេហៅថា cemetery កលែងបញ្ចុះសពហ្នឹង មាន2ចំណែកមានចំណែកដាក់ធាត
មានចំណែកដាក់សពវាមានដុតអីតែខ្មែរនៅអូស្ត្រាលីដែលអាត្មាទៅឃើញមានគេដុតចឹងដែរកាណាដាដែលអាត្មាធ្លាប់ទៅអាត្មាចូលចិត្តទៅមើលព្រៃខ្មោចហ្នឹងណាគឺមានកន្លែងដាក់ធាតុមានកន្លែងកប់ប៉ុន្តែកប់ថ្លៃណាមួយមួយ30,000ដុល្លារអីនោះហើយបើថាចង់កប់ដេករឹតតែថ្លៃដីវាគេមិនអោយខាតដីឯងខ្មោចហ្នឹងព្រះអង្គក៏ថាដែរវាដូចគាត់អស់នោះចឹងវាយើងចង់ដាក់ថ្លៃជាងដីធម្មតាកន្លែងដីកប់ខ្មោចហ្នឹងហើយខ្មោចខ្លះកប់ត្រួតលើគ្នាទេដូចប្តីប្រពន្ធអីចឹងទៅអឺអ្នកងប់មុនកប់ក្រោមទៅអ្នកងប់ក្រោយកប់ពីលើនឹងទៀតទៅតែមិនសូវមានលុយនោះសុខគេហើយខ្មោចខ្លះកប់ឈរអានឹងវាខ្សត់ខ្សោយលុយតែមិនចង់ដុតខ្លាចខ្មៅនោះណាប៉ុន្តែវាមានកន្លែងគេថែសួនគេកន្លែង cemetery របស់គេហ្នឹងគេកសាងជាបន្ទប់បន្ទប់អឺមានលបងពាត់ចឹងទៅហើយដាក់ធាតុមកប្រអប់ហ្នឹងដាក់មួយគឺ3,000ដុល្លារនឹងថោកបំផុតហើយហ្នឹងហើយគេមានឆ្នាំកំណត់ទៀតកំណត់ដល់ឆ្នាំអត់មានញាតបងគេរើចោលហ្នឹងដាក់ធាតុហ្នឹងនៅអូស្ត្រាលីដែលអាត្មាធ្លាប់ដឹងប៉ុននៅប្រទេសផ្សេងផ្សេងមិនដឹងមិនហ្នឹងប៉ុន្តែដឹងដឹងនៅអូស្ត្រាលីអឺជាងកែគេយកសពហ្នឹងទៅដាក់តាមសួនច្បារមកកប៉ុកមកកប៉ុកក៏ប៉ុន្តែអត់ការ៉ូយើងមកចាំ4ជ្រុងហ្នឹងឃើញម្ដុំមើលទៅដូចអត់ការ៉ូតាមសួនដាំស្មៅផងឯងមានអាមកកប៉ុកហ្នឹងមិនមែនគេរៀបអត់ទេគឺដាក់ធាតុអាហ្នឹងដាក់ធាតុអញ្ចឹងជម្រាបអ្នកសួរថារឿងដុតមិនមែនតែខ្មែរទេប្រពៃណីឥណ្ឌាហ្នឹងក៏ដុតហើយមនុស្សនៅកពូលអស់ចាគឺព្រះសម្មាសម្ពុទ្ធហ្នឹងក៏គេថ្វាយប្រភ្លើងណាហ្នឹងហើយស្ដេចចក្រពត្តអឺព្រះសម្មាសម្ពុទ្ធព្រះបជាកពុទ្ធព្រះអរហន្តក៏គេដុតដែរគេបូជាភ្លើងថ្វាយប្រភ្លើងដែរព្រះមហាក្សត្រខ្មែរយើងក្រុងនឹងថ្វាយប្រភ្លើងទៀតហើយណាអញ្ចឹងពាក្យអ្នកសួរថាខ្មែរអួតថាស្រឡាញ់ម៉ែឪប៉ុន្តែដុតជនជាតិគេស្រឡាញ់បានគេមិនដុតមនុស្សនឹងក៏អត់ដែរដែរនឹងកែបក្នុងដងអញ្ចឹងថាអញ្ចឹងចុះហើយគាត់អាងខ្លួនគាត់ចិនអញ្ចឹងហ្នឹងមិនចិនស្រុកខ្មែរនិយាយអញ្ចឹងបើចិនស្រុកចិនដុតហើយជំរាបចិនស្រុកខ្មែរផងនឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធបង្រៀនកូនប្រុសស្រីទាំងឡាយនិយាយមែនតែនទៅញាតិញោមពុទ្ធបរិស័ទទាំងឡាយដូចថ្មខ្លួនឯងផ្ទាល់អញ្ចឹងជាមួយញោមប្រុសស្រីគឺថ្មប្រឹងឲ្យអស់ពីលទ្ធភាពនៅពេលដែលគាត់នៅរស់តែក្រោយពេលដែលស្លាប់ហើយធម្មតាធ្វើបុណ្យតាមប្រពៃណីធម្មតាដុតកប់ជារឿងធម្មតាតែអ្វីដែលត្រូវធ្វើគឺពេលដែលនៅរស់ប្រឹងឲ្យអស់ពីលទ្ធភាពជួយគាត់បានប៉ុណ្ណាប៉ុណ្ណឹងធ្វើម៉េចមិនឲ្យស្ដាយក្រោយទៅអូកាលម៉ែឪនៅមិនបានបំពេញតួនាទីគឺដាច់ខាតមិនឲ្យខ្លួនឯងស្ដាយក្រោយពីរឿងហ្នឹងជាដាច់ខាតដូចនិយាយពីសព្ទាមុនអញ្ចឹងថាបុគ្គលដែលមានតែមួយជាបុគ្គលឯកក្នុងជីវិតរបស់ខ្ញុំកណាអាត្មភាពគឺមានតែពីរអ្នកប៉ុណ្ណោះគឺឪពុកនិងម្ដាយបង្កើត
ប្រុសក្នុងលោកមិនតាន់មានឃើញអ្នកណាដែលមានចិត្តស្មោះនឹងខ្ញុំប្រកាសអត្តភាពស្មើនឹងញោមប្រុសឡើយស្ត្រីក្នុងលោកនារីក្នុងលោកក៏មិនតាន់មាននារីណាដែលមានចិត្តស្មោះនឹងខ្ញុំប្រកាសអត្តភាពស្មើនឹងញោមស្រីបង្កើតឡើយនេះនិយាយសម្រាប់ខ្លួនឯងអ្នកដតីដែលមានម៉ែឪក៏ដូចគ្នាអញ្ចឹងដែរយើងមើលតួនាទីកូនប្រុសស្រីដែលត្រូវកបីតបចំពោះមាតាបិតាមាន5ចំណុចក្នុងបណ្ដាចំណុចទាំង5មាន4ចំណុចគឺពេលដែលឪពុកម្ដាយនៅរស់មានន័យថា80ទៅ90%គឺពេលដែលឪពុកម្ដាយនៅរស់ចំណុចចុងក្រោយក្រោយពេលដែលគាត់ស្លាប់គឺជាចំណុចដែលយើងគោរពទៅតាមសាសនាហើយក៏មិនគោរពទាំងងឹតងល់ទេក្នុងលក្ខណៈក្រែងលោដែលយើងធ្វើបុណ្យឲ្យគាត់នៅពេលដែលគាត់ស្លាប់ហើយនោះតែវាមិនច្បាស់លាស់ដូចដែលគាត់នៅរស់ទេពេលដែលគាត់នៅរស់យើងជូនបាយមួយចានគាត់ពិសាមួយចានមិនបាច់សង្ស័យទៅសួរនរណាថាតើខ្ញុំជូនមួយចាននឹងដល់ម៉ែឪឬអត់អត់បាច់សង្ស័យខ្ញុំជូនសម្លៀកបំពាក់ទៅឪពុកម្ដាយរបស់ខ្ញុំតើគាត់បានទទួលដែរឬទេមិនបាច់ទៅសួរអាចារ្យណាទេបើគាត់នៅរស់គឺពិតជាបានពេលនោះមិនដាច់ក៏កូនប្រុសស្រីទាំងឡាយមិននាំគ្នាធ្វើជាឱកាសល្អណាស់ជាឱកាសល្អណាស់កូនកូនទាំងឡាយឱកាសល្អមិនមានយូរឡើយឱកាសល្អតែបាត់បង់ហើយមិនដែលត្រឡប់មកវិញឡើយដូចជាឪពុកម្ដាយរបស់យើងដែលកំពុងមានជីវិតរស់នៅគឺជាពេលវេលាដែលគាត់រស់នៅដើម្បីឲ្យយើងបានបំពេញបុណ្យកុសលបានធ្វើសេចក្តីល្អសាងឈ្មោះជាកូនកតញ្ញូជាគំរូដល់បច្ឆាជនកាលពីនៅក្មេងបន្តិចជីតាបង្កើតរបស់ខ្ញុំកណាត្មាភិបគាត់ធ្លាប់បួសរៀនដែរហើយលឺញោមប្រុសចង់ធ្វើបុណ្យកតញ្ញូចង់បានធ្វើបុណ្យចម្រើនបជនជូនគាត់គាត់និយាយបថុយបថុយថាងកូនបើកូនមានអីឲ្យតែឪពុកហូបឲ្យតែឪពុកស៊ីចាប់ឲ្យតែឆ្អែតឆ្អែតកូនបានបុណ្យហើយមិនបាច់ធ្វើពិធីធំដុំអស់លុយច្រើនទេកូនឲ្យតែឪស៊ីឆ្អែតមកកូនឈ្មោះថាបានបុណ្យហើយអាត្មានៅពីក្មេងចេះតែឆ្ងល់មិនក៏គាត់មិនចង់ឲ្យធ្វើបុណ្យក្រែងពាក្យថាធ្វើបុណ្យវាបានបុណ្យហ៎ដល់តែបានបួសរៀនរៀនណារៀនអំពីកតបកិច្ចរបស់កូនគឺទៅដឹងថាលោកតាឈ្មោះសានតុនសានតាមដាក់ឈ្មោះថាសានសុជាហ្នឹងឯងគាត់និយាយត្រូវការដែលគាត់និយាយគឺត្រូវទាំងពីរ1ដើម្បីសម្ដែងទឹកចិត្តឪពុកខ្លាចកូនលំបាកអស់លុយអស់កាក់ច្រើនទី1ទី2ចង់ឲ្យកូនខ្លាចជាកូនកតញ្ញូពិតអញ្ចឹងចម្រើនប្រជជនពិតប្រកប
គឺការចិញ្ចឹមរាល់ថ្ងៃទើបឈ្មោះថាចម្រើនប្រជជនពិតប្រាកដរីឯកម្មវិធីល្អមើលតែមួយពេលប៉ុណ្ណោះពាក្យថាបុណ្យចម្រើនប្រជជនគឺបុណ្យចិញ្ចឹមម៉ែឪយើងអាចហៅខុសពីពាក្យថាចម្រើនប្រជជនក៏បានយើងអាចហៅបុណ្យចម្រើនប្រជជនជំនួសពាក្យមួយទៀតថាបុណ្យចិញ្ចឹមឪពុកម្ដាយពីព្រោះពាក្យថាចម្រើនប្រជជនមានន័យថាឲ្យគាត់រស់នៅយូរឲ្យគាត់មានប្រជជនវែងអញ្ចឹងស្មើនឹងពាក្យថាចិញ្ចឹមបុណ្យចម្រើនប្រជជនមានន័យថាបុណ្យចិញ្ចឹមឪពុកម្ដាយអញ្ចឹងពិធីមួយថ្ងៃពីរថ្ងៃមិនអាចចិញ្ចឹមគាត់មួយជីវិតឡើយក៏ប៉ុន្តែសួរតែគេធ្វើនឹងខុសឬថាមិនខុសទេប្រសិនបើមានលុយគួគប់នឹងធ្វើក៏គួតែធ្វើដើម្បីឲ្យឪពុកម្ដាយមានការពេញចិត្តពេញថ្លើមនៅក្នុងបុណ្យកុសលជាប្រពៃណីល្អពីព្រោះនៅក្នុងពិធីនោះយើងបានធ្វើបុណ្យកុសលដែលច្រើនទៀតមានការនមស្ការព្រះរតនត្រ័យមានការសមាទានសីលមានការស្ដាប់ប្រសងចម្រើនព្រះបរិត្តយើងបានស្ដាប់ព្រះធម៌ទេសនាពីព្រោះកូនចៅប្រុសស្រីទាំងឡាយទោះបីជាមានសេចក្តីស្រឡាញ់នៅក្នុងឪពុកម្ដាយប៉ុន្តែមិនយល់ដល់កម្រិតនៃការស្រឡាញ់នៅក្នុងក្របខ័ណ្ឌនៃការដឹងគុណដូច្នេះហើយបានជាពុទ្ធបរិយយើងបានបង្កើតពិធីបុណ្យនឹងឡើងដើម្បីឲ្យកូនបានស្ដាប់ធម៌ផងនេះគឺជាគំនិតដ៏វៃឆ្លាតមួយក៏ប៉ុន្តែបើកូនចេះដឹងហើយកង្វះខាតក្នុងជីវភាពមិនបរិបូរទេគ្រាន់តែកូនចិញ្ចឹមឪពុកម្ដាយជារៀងរាល់ថ្ងៃឈ្មោះថាបានធ្វើបុណ្យចម្រើនប្រជជនជានិច្ចហើយសវណ្ណសាមដែលចិញ្ចឹមឪពុកម្ដាយហើយល្បីរាប់អសង្ខ័យឆ្នាំមិនមែនពាន់ឆ្នាំមិនមែនមែនឆ្នាំតែអសង្ខ័យឆ្នាំសវណ្ណសាមបានបំពេញតួនាទីជាកូនក្នុងក្របខ័ណ្ឌនៃកូនកតញ្ញូចិញ្ចឹមមាតាបិតាបានធ្វើបុណ្យកតញ្ញូផងចម្រើនប្រជជនផងរាល់ថ្ងៃចិញ្ចឹមរាល់ថ្ងៃនឹងចឹង ដូច្នេះរឿងក្រោយពេលដែលឪពុកម្ដាយស្លាប់ហើយធ្វើយ៉ាងណាក៏បានបន្តិចបន្តួចតបាតលោកឧទ្ទិសទៅក៏បានมันជាសំខាន់ដូចជាពេលដែលគាត់នៅរស់ឡើយគាត់នៅរស់សំខាន់ពីរយ៉ាង1គឺចិញ្ចឹមរូបកាយ2ចិញ្ចឹមទឹកចិត្តចំណុចទី3ការផ្ដល់កំណើតឲ្យគាត់នៅក្នុងការតបគុណមេត្តាបិតាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាទោះបីជាកូនទាំងឡាយមានការតបគុណការដឹងគុណការចិញ្ចឹមឪពុកម្ដាយល្អឥតខ្ចោះរហូតដល់ថាទៅណាមកណាលើកម្ដាយដាក់ស្មាខាងស្ដាំលើកឪពុកដាក់ស្មាខាងឆ្វេងហើយបញ្ជិះគាត់ទៅនៅលើស្មាអស់រយនៃឆ្នាំបើទុកជាថាមាតាបិតានោះបន្តបងមោតល្មមដាក់លើខ្លួនក៏មិនត្អូញត្អែធ្វើយ៉ាងនេះអស់100ឆ្នាំក៏មិនតន់ឈ្មោះថាជាការតបដល់ឧត្តងឧត្តមឡើយព្រះអង្គសរសើរហើយប៉ុន្តែមិនឈ្មោះថាវិសេសបំផុតឡើយមិនតន់ដល់កម្រិតដែលវិសេសបំផុតឡើយប៉ុន្តែអ្នកណាមួយដែលអាចធ្វើដល់នោះបានក៏ប៉ុន្តែព្រះអង្គប្រៀបឲ្យវាលើសទៅចុះនៅក្នុងក្របខ័ណ្ឌដែលមនុស្សមិនងាយធ្វើបាន
ប៉ុន្តែបើទុកជាមានដល់កម្រិតនោះក៏ព្រះអង្គឲ្យឈ្មោះថាមិនតន់ពេញបរិបូរណ៍ហើយពីព្រោះរូបកាយរបស់មាតាបិតាទោះបីជាកូនចិញ្ចឹមថ្នាក់ថ្នមដោយល្អយ៉ាងណាក៏ដោយគាត់ចាស់ហើយពេលវេលានៃការរស់របស់គាត់មិនយូរឡើយគាត់នឹងលាចាកយើងទៅអស់រយៈកាលមិនយូរប៉ុន្មានបន្ទាប់ពីគាត់លាចាកទៅបដិសន្ធិថ្មីប្រកាសជាមានបដិសន្ធិថ្មីមិនមែនបានដោយសារពិធីបុណ្យសពទេបដិសន្ធិថ្មីគឺបានដោយអំពើល្អឬអាក្រក់ដែលគាត់ធ្វើកាលដែលគាត់មានជីវិតរស់នៅដែលជាពូជដែលជាកម្មនិយាយរួមទៅពិធីបុណ្យសពគ្រាន់តែជាការយកសពទៅទុកដាក់ឲ្យត្រឹមត្រូវតែប៉ុណ្ណោះតែគ្មានផ្ដល់លទ្ធផលអ្វីចំពោះការបដិសន្ធិរបស់គាត់ឡើយអ្វីដែលឲ្យកំណើតដល់គាត់គឺអំពើល្អឬអំពើអាក្រក់ក្នុងការដែលគាត់រស់នៅដូច្នេះថ្មីត្បិតថាកូនមិនអាចបង្កើតឪពុកម្ដាយបានក៏ប៉ុន្តែអាចមានអំពើមួយចំនួនជាសេចក្តីល្អដែលយើងអាចផ្ដល់ជាតិកំណើតឲ្យឪពុកម្ដាយក្នុងជាតិក្រោយបានគឺត្រង់ថាកូនណាដែលឪពុកម្ដាយមិនទាន់មានសទ្ធាចេះរកវិធីសាស្ត្រឲ្យឪពុកម្ដាយមានសទ្ធាជាកម្មផលជាបុណ្យបាបយល់ត្រូវកូនណាដែលឪពុកម្ដាយមិនទាន់មានសិលមានន័យថាមិនទាន់ប្រព្រឹត្តល្អនៅតែស្រានៅតែស្រីនៅតែលបែងបាបប្រព្រឹត្តសពគ្រប់នឹងគឺរកវិធីសាស្ត្រយ៉ាងណាឲ្យឪពុកម្ដាយតាំងនៅក្នុងសេចក្តីល្អសិលនឹងគឺថាសេចក្តីល្អរួចចាក់ពីអបាយមុខផ្សេងផ្សេងមួយទៀតកូនណាដែលឪពុកម្ដាយមិនមានចិត្តចែករំលែកមិនមានចិត្តល្អមិនមានចិត្តសង្គ្រោះគឺធ្វើយ៉ាងណាឲ្យឪពុកម្ដាយនឹងមានចាកចេតនាចេះចែករំលែកចេះអាណិតអាសូរចេះជួយសង្គ្រោះអ្នកដទៃចេះធ្វើទៀតទី4កូនឯណាដែលឪពុកម្ដាយគាត់ល្ងង់មិនយល់ថាបុណ្យមិនយល់ថាបាបពិតប្រាកដមិនយល់អ្វីហៅថាល្អមិនយល់អ្វីហៅថាអាក្រក់ពិតប្រាកដក៏ព្យាយាមរកវិធីសាស្ត្រយ៉ាងណាឲ្យឪពុកម្ដាយបាននៅបញ្ញាបញ្ញាក្នុងទីនេះគឺការបាននៅការយល់ត្រូវគឺជាសមាទិដ្ឋិតាមរយៈការឲ្យគាត់បានស្ដាប់ធម៌ការឲ្យគាត់បានអានសភុធម៌ឬក៏វិធីសាស្ត្រណានេះមួយឲ្យគាត់នឹងយល់ត្រូវលះបង់ការយល់ខុសនឹងមានប្រាជ្ញាស្មារតីភ្លឺថ្លានៅក្នុងហេតុផលនោះកូនរបៀបនោះព្រះអង្គថាឈ្មោះថាកូនដែលបានធ្វើនៅការតបចំពោះមាតាបិតាដល់ប្រពៃជាទីបំផុតមិនអាចរកកូនឯណាឲ្យប្រសើរលើសនឹងទៀតឡើយកូនរបៀបនេះឲ្យឈ្មោះម្យ៉ាងហៅថាអតិជាតបុត្រមានន័យថាបានបើកបង្ហាញផ្លូវមាតាបិតាដើរទៅរកផ្លូវត្រូវហើយប្រព្រឹត្តទៅក្នុងជីវិតកសាងពូជល្អល្អកម្មល្អល្អសេចក្តីល្អនឹងឯងជាកំណប់ទ្រព្យជាពូជផ្ដល់កំណើត
ដោយព្រះអង្គសម្ដែងចឹងថាកម្មតិយេតូកម្មយោនិកម្មពន្ធុកម្មបដិសារណោយ៉ាងកម្មង្ករិសាមិកល្យាណង្វាបាបកង្វាតស្សតិយេតូពវិសាមិណាពិចារណាចឹងថាអាត្មាអញមានកម្មជាផៅពងមានកម្មជាអ្នកឲ្យផ្ដាល់ដល់កំណើតមានកម្មជាទីពឹងជាទីរលឹកថាបើអាត្មាអញធ្វើនៅកម្មណាទោះបីអាក្រក់ក្តីល្អក្តីអាត្មាអញនឹងជាទាយាទនៃកម្មនោះទាយាទនឹងគឺជាអ្នកទទួលមរតកហើយគាថាងាយងាយដែលប្រសងបានសោតថាសัพពេសត្តាមរិសន្តិមរណំតੰហិជីវិតੰប្រសងសោតតែជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធជាពាក្យត្រាស់ដឹងមិនមែនជាពាក្យសោតយករង្វាន់ទេគឺពាក្យសោតនឹងសោតប្រាប់ប្រែថាម៉េចសត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណម្យ៉ាងទៀតនេះម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យនិងផលបាបហើយនឹងទៅតាមយថាកម្មពាក្យថាទៅតាមយថាកម្មគឺទៅតាមសមគួរដល់អំពើដែលខ្លួនបានធ្វើកាលពេលដែលរស់នៅនេះនឹងចឹងអ្នកដែលធ្វើអាក្រក់តែងធ្លាក់ទៅកាន់នរកអ្នកធ្វើល្អតែងឡើងទៅកាន់សុគតិភពតស្មាករិយកល្យានំនិច្ចយំសម្បរយកំបញ្ញានិបរលោកស្មឹងបតថាហន្តិបាណេនំព្រោះហេតុដូច្នោះហើយសាធុជនក៏បីធ្វើសេចក្តីល្អព្រោះថាបុណ្យតែងជាទីពឹងរបស់សត្វក្នុងបរលោកគឺលោកដតីបុណ្យអីមិនបុណ្យគេធ្វើឲ្យទេគឺបុណ្យដែលធ្វើខ្លួនឯងមុនពេលស្លាប់ដូច្នេះអ្វីដែលសំខាន់មាន2ករណីគឺការចិញ្ចឹមដោយរូបកាយនិងទឹកចិត្តរបស់គាត់ហើយនឹងការសាងពូជកំណើតរបស់គាត់នៅក្នុងភពថ្មីដោយឲ្យគាត់ធ្វើសេចក្តីល្អនេះទើបជាហេតុទើបជាឋានៈដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់បង្រៀនមនុស្សលោកទាំងឡាយបើយើងយកតែទៅលើកម្មវិធីអ្នកធ្វើកម្មវិធីគឺជាមុខរបររបស់គេថាអញ្ចឹងគេខឹងទៀតប៉ុន្តែជាការពិតគឺជាមុខរបររបស់គេឥឡូវគេថាធ្វើអញ្ចឹងម៉ែឪនឹងរួចផុតទុកឯងងាប់ទៅហ្នឹងជាមុខរបររបស់គេព្រោះគេរស់ដោយសាររបរហ្នឹងបានជាគេប្រឹងណាស់ប្រឹងល្ងាចប្រឹងព្រឹកនោះហើយកម្មវិធីក៏ចេះតែច្រើនឡើងមិនដឹងថាគេហៅស្អីខ្លះទេកម្មវិធីនោះខ្មោចចិនគេធ្វើអញ្ចេះទៅខ្មោចយួនខុសគ្នាបន្តិចទៅខ្មោចបារាំងសេះនោះវាខុសបន្តិចទៀតទៅឥឡូវគេដាក់ប៉ាសពតឲ្យខ្មោចទៅលើអាមេរិកកាំងទៅនៅឋានសួគ៌ណាទៀតនោះហើយក៏ខួរក្បាលមនុស្សកាន់តែយ៉ាប់ទៅបណ្ដោយអ្នកធ្វើនោះគាត់ក៏មិនចេះខ្មាស់អៀនមិនខ្លាចអ្នកចេះដឹងនឹងគេសើចចំអកឲ្យគាត់មិនចេះខ្មាស់តែហ្មងហើយអ្នកដើរតាមនឹងក៏ចេះតែធ្វើទៅណាអ្នកខ្លះនឹងរស់ស៊ីមកជីវិតរស់ផ្ទះថ្មនៅម្បានងប់ទៅដុតផ្ទះថ្មអោយអញ្ចឹងមានបាច់រស់ទេយើងទាំងអស់គ្នាបើចង់បានផ្ទះថ្មនៅឆាប់ងប់ទៅឯលោកកើតមកបានផ្ទះថ្មឬក៏បានណីអញ្ចឹងអ្នកខ្លះទៀតពឹងខ្មោចម៉ែខ្មោចអ៊ុឲ្យជួយហើយខ្ញុំរស់ស៊ីមានបានគាត់ចិញ្ចឹមយើងមកជីវិតគាត់ដែរចង់ឲ្យយើងក្រ
គាត់រស់នៅក្នុងរោងផ្ទះថ្មយើងនៅម្បានផងហើយដងគាត់ងាប់ឯមិនអោយមកជួយហើយលោកងងឯម្លេះលោកប្រើម៉ែអ៊ំមិនតន់អស់ចិត្តហ៎អញ្ចឹងដែលសួរនឹងអាត្មាចាំបាច់និយាយដល់នឹងអាត្មានិយាយចូលចិត្តបើកគន្លឹះឲ្យពិចារណាមិនមែនឲ្យជឿអាត្មាទេហើយថាអាត្មាបដិសេធគេក៏មិនបដិសេធដែរបើគិតថាធ្វើទៅវាសប្បាយចិត្តចេះតែធ្វើទៅមានលុយច្រើនគឺទៅធ្វើប៉ុន្តែតើយើងបានទទួលការចេះដឹងប៉ុណ្ណាដែរដែលយើងកើតតាន់ប្រពុទ្ធនេះឬសាសនារបស់ព្រះអង្គនេះដែលឈ្មោះថាយើងកាន់ប្រពុទ្ធសាសនាតើយើងបានចេះដឹងបន្តិចបន្តួចពីព្រះអង្គទេព្រះអង្គសម្ដែងថាយោធម្មង passate សោមង passate អ្នកណាឃើញធัวអ្នកនឹងឃើញតថាគតសយោមង passate សោមង passate អ្នកណាឃើញធัวក៏ឈ្មោះថាឃើញតថាគតដែរក៏ប៉ុន្តែទង្វើរបស់យើងគឺថាយើងបានឃើញបានយល់នៅអ្វីដែលព្រះអង្គបង្រៀនបន្តិចបន្តួចដែរឬទេសូម្បីតែយើងលើកទង្វើពុទ្ធសាសនាក៏ដោយប៉ុន្តែយើងបានស្រណោះដល់ការខិតខំប្រឹងប្រែងរបស់ព្រះអង្គអស់4អសង្ខៃមួយសែនកັບដើម្បីបង្ហាញការពិតបន្តិចបន្តិចហ្នឹងតែសូម្បីបន្តិចបន្តិចហ្នឹងយើងមិនព្រមយល់ផងចុះតម្រុំតល់ទៅអរិយសច្ចៈធัวជាធัวដ៏ជ្រាលជ្រៅបំផុតនោះតើជាតិណាកំថាថ្ងៃណាជាតិណាផែនដីណាអសង្ខៃកັບណាយើងនឹងចូលទៅដល់ច្បាស់នៅសច្ចៈធัวបានបើគ្រាន់តែបន្តិចបន្តួចយើងមិនទាំងដឹងផងកម្មផលបន្តិចបន្តួចយើងមិនទាំងដឹងផងពុទ្ធចង់ដឹកនាំយើងយ៉ាងម៉េចយើងមិនទាំងចេះផងអញ្ចឹងគូឲ្យកំសត់យ៉ាងម៉េចទៅបើកាលណាកើតតនសាសនារបស់ព្រះអង្គហើយនៅតែមិនយល់ចាត់ទុកថាជាអភពបុគ្គលហើយគ្មានអ្វីក្រៅពីមនុស្សដែលកើតមិនតនសាសនាទេអ្នកដែលកើតតនសាសនាហើយមិនរៀននៅអ្វីដែលព្រះអង្គបង្រៀនមានន័យថាដូចកើតមិនតនអញ្ចឹងសម្បរោះទាំងឡាយដែលយល់តម្លៃពីការពិតស្វែងរកសម្បរោះស្វែងរកការពិតស្វែងរកធัวដែលជាផ្លូវនឹងរອບជាតិជាអណែកអ្នកដែលយល់តម្លៃការពិតរបស់ព្រះធัวព្រះធัวគ្មានលុយទិញបានទេក្នុងលោកនេះក៏គ្មានអ្វីដើម្បីថ្លឹងថ្លែងទៅឲ្យគុណព្រះធัวបានដែរបរាណាចាដូចជាប្របាទសង្ឃៈជាដើមតែមួយប្រកាសថាប៉ុណ្ណោះក៏ប៉ុន្តែលោកបានយល់សុកចិត្តកាត់ក្បាលថ្វាយព្រះធម៌ទៅហើយនឹងចឹងនេះនិយាយអំពីគុណព្រះធម៌ចឹងបានខ្ញុំប្រកាសអាត្មាភាពការសម្ដែងបើពុទ្ធបរិស័ទក្រន់តែចង់បានបុណ្យព្រោះការស្ដាប់នៅប្រពៃណីនៃការស្ដាប់អញ្ចឹងអស់កម្លាំងនៃការដើរសំដែងធនណាមែនតើទៅក្រាន់តែត្រឡប់មកពីថៃវិញមកថ្ងៃទី16អឺ26មកដល់ពេលល្ងាចរហូតមកដល់ប៉ុណ្ណេះក្រាន់តែអ្នកនិមន្តទេប្រហែលជាជាង20គ្រែប៉ុន្តែទៅទទួលបានមួយគាត់ឥឡូវហ្នឹងវាធ្វើឲ្យខ្ញុំប្រកាសអាត្មាភាពចាប់ផ្ដើមអស់កម្លាំងនិយាយត្រង់មិនមែនថាពីមុននិយាយកុហកទេប៉ុន្តែអានេះនិយាយពីអ្វីដែលគេការពិតចាប់ផ្ដើមឲ្យខ្ញុំកណ្ដាលអាត្មាភាពអស់កម្លាំងបន្តិចម្ដងបន្តិចម្ដងនៃការពន្យល់ឃើញលម្អនៃអវ៉ាររបស់ព្រះសម្មាសម្ពុទ្ធល្អណាស់ចង់តែពន្យល់ឲ្យពុទ្ធបរិស័ទនឹងបានយល់
ក៏ប៉ុន្តែពុទ្ធបរិស័ទស្ដាប់គ្រាន់តែចង់បានបុណ្យថាចង់បានបុណ្យគ្រាន់តែថ្វាយគុំចាត់ដៃទៅបានហើយតែអាត្មាជិះឡានរាប់រយគីឡូសុទ្ធអាត្មាទៅដើម្បីអ្វីមិនមែនទៅទេឲ្យញាតិញោមបានបុណ្យទេគឺចង់ឲ្យយល់តែប៉ុណ្ណោះប៉ុន្តែការយល់ដឹងមិនសូវមានបានទទួលផ្លែផ្កាដែលអ្វីដែលខ្ញុំកណាអាត្មាភាពចង់ផ្ដល់ឲ្យសោះព្រោះហេតុណាស់ហើយបានជាចេះតែអស់កម្លាំងបន្តិចម្ដងបន្តិចម្ដងប្រហែលជាមកពីខ្ញុំកណាអាត្មាភាពបុណ្យបារមីមិនតន់សមជាអ្នកដើរប្រាប់គេនៅឡើយបុណ្យរបស់ខ្លួនប្រហែលជានៅខ្វះខាតត្រូវសន្សំដោយខ្លួនឯងឬក៏ត្រូវផ្អាកការនិយាយប្រាប់គេសិនក៏មិនដឹងប៉ុន្តែទោះយ៉ាងណានៅប្រឹងប្រែងបន្តិចទៅទៀតសាកមើលប៉ុន្តែបើចំពោះក្មេងៗដែលស្ដាប់វិញដូចជាមានផ្លែផ្កាច្រើនតាមចំណាំមើលពីព្រោះក្មេងៗគួរក្បាលនៅស្អាតប្រពៃណីមិនតន់រុំព័ទ្ធគួរក្បាលនិយាយពីហេតុផលបើសិនជាបានមួយមួយដូចជាច្បាស់ច្បាស់មិនមែនច្បាស់ទៅជាច្រឡំច្រឡំខំអីទេគឺច្បាស់រឿងហេតុផលគុណដឹងគុណពិតចេះស្រឡាញ់ម៉ែឪពិតហ្នឹងដូចស្ដាប់រឿងគុណអញ្ចឹងគឺត្រូវធ្វើជាមួយម៉ែឪតាំងពេលនៅរស់ហ្នឹងគ្នាស្ដាប់ទៅយល់ដូចម្នាក់នៅស្វ័យរៀងអញ្ចឹងមកបានមួយមួយអញ្ចឹងសប្បាយចិត្តគុណអ្នកខ្លះហ្នឹងគិតដល់ម៉ែឪងាប់ចាំធ្វើថាធ្វើម៉េចឲ្យមានហុងស៊ុយតែអាវ៉ាត់របស់ព្រះអង្គគឺសំខាន់ពេលរស់នឹងហើយតម្រង់ទាំងទឹកថេរបស់គាត់តម្រង់គិតទាំងសុខទុក្ខរបស់គាត់ណាតួនាទីគេឃើញអីខ្លះទី1ឪពុកម្ដាយចិញ្ចឹមកូនយ៉ាងណាកូនត្រូវតែចិញ្ចឹមគាត់យ៉ាងនោះដោយគ្មានលក្ខខណ្ឌដូចគ្នាទី2ត្រូវស្នងវងតកូលឲ្យបានល្អតំកុំតំកាំងវងតកូលឲ្យបានល្អទី3ធ្វើខ្លួនឯងឲ្យសមជាអ្នកទទួលមរតកនឹងហើយមួយទៀតណារອບរំលងគឺជួយការងាររបស់គាត់ក្រៅពីការចិញ្ចឹមឲ្យបាយឲ្យទឹកគឺថាជួយខ្វល់ខ្វាយមិនមើលនឹងភ្នែកសួរថាទាំងអស់នេះធ្វើអីពេលណាគឺគេដែលគាត់នៅរស់ចុះដែលប្រប័យនៃរោមគាត់មិនដល់ងាប់អោះមិនគិតថាតើត្រូវធ្វើយ៉ាងម៉េចកបតណាមានហុងស៊ុយទីបំផុតមិនមែនជាការដឹងគុណទេការដែលរស់ហុងស៊ុយក្រាន់តែខ្លាចខ្លួនឯងរស់ស៊ីក្រតែប៉ុណ្ណោះទេគឺអាត្មានិយមដ៏ដែលមិនមែនគិតម៉ែទេមិនមែនគិតឪឡើយតែបើអ្នកយល់ធម៌របស់ព្រះសម្មាសម្ពុទ្ធភ្ញាក់ដូចគេដាក់មកដបងអញ្ចឹងម៉ែឪនៅមានគឺត្រូវតែប្រឹងប្រែងគោរពបើមិនបានជួយគាត់ដោយវិធីណាមិនធ្វើឲ្យគាត់លំបាកនេះឯងជាអ្នកយល់ធម៌ព្រះដែលអាត្មាចង់ចែករំលែកប៉ុន្តែអ្នកខ្លះនឹងនិយាយពីខ្លាចបាត់ប្រពៃណីអូយខ្លាចដោយការអាត្មានឹងយកអបេទៅបាញ់អញ្ចឹងណាតាមពិតនឹងចង់យកពូជទៅសាព្រោះឲ្យសង្គមនឹងរស់នៅបានសុខទៅធួរដែលអាត្មាសំដែងអាត្មាមិនសូវនិយាយដល់ប្រទេសជាតិធំដុំទេនិយាយត្រឹមតែគ្រួសារនិយាយត្រឹមតែកូននិងម៉ែឪប៉ុន្តែសួរថាប្រទេសជាតិវាកើតមកពីស្អីថាវាកើតមកពីបុគ្គលម្នាក់បុគ្គលម្នាក់ទៅជាបុគ្គលច្រើនម្នាក់កាលណាក្រុមគ្រួសាររួមចំបានល្អគ្រួសារមានសុវត្ថិភាពគ្រួសារមានសុភមង្គលវាមានចាំបាច់រវល់អីដល់ប៉លិសដល់ចរាចរដល់សង្គមជាតិការអប់រំវាចេញពីមនុស្សម្នាក់ម្នាក់
យ៉ាងហោចក៏យើងមិនបានធ្វើឲ្យសង្គមលំបាកដោយសារយើងដែរហ្នឹងហើយអញ្ចឹងការយល់ធម៌គ្មានបាត់បង់អ្វីឡើយគ្មានបាត់បង់អ្វីឡើយមានតែការចំណេញសួរថាឪពុកម្ដាយណាមិនចង់បានកូនល្អឪពុកម្ដាយណាមិនចង់បានកូនល្អសូម្បីតែកូនក៏ចង់បានឪពុកម្ដាយល្អដែរឧទាហរណ៍ថាបានឪពុកនឹងផឹកស្រាដើរអាវ៉ាសែពេញនឹងសួរថាពេញចិត្តទេមិនពេញចិត្តឡើយតាមពិតមនុស្សគ្រប់គ្នាសុទ្ធតែជាអ្នកត្រូវការធัวប៉ុន្តែមិនព្រមដឹងថាធัวគឺជាអ្វីមាគាព្រះធัวគឺជាមាគាទៅរកអ្វីដែលយើងចង់បាននឹងឯងគឺសេចក្តីសុខសេចក្តីចម្រើនសុភមង្គលសេចក្តីសុខដែលប្រះចាកការបៀតបៀនប្រះចាកការព្យាបាទប្រះចាកទុក្ខកង្វល់ក៏ប៉ុន្តែដោយសារមាគាព្រះធัวនឹងមិនសូវត្រូវគេបើកបង្ហាញទិដ្ឋភាពដែលមើលឃើញយោតែប្រពៃណីរំពាត់មនុស្សទៅធ្វើអីរៀបនេះត្រូវធ្វើអីរៀបនោះម្ល៉េះហើយមនុស្សរកលុយរកកាក់មកគឺចាំបាច់ត្រូវរៀបរបស់នឹងតែអ្វីដែលជាលំអជីវិតរស់នៅមិនសូវធ្វើនឹងចឹងថ្មលើកមកប៉ុណ្ណេះបើញាតិញោមឬក៏បងប្អូនទាំងឡាយស្ដាប់ពិចារណាមើលចុះតើប្រពុតគឺជាអ្វីប្រពុតមានសច្ឈាមដូចយើងព្រះអង្គស្គាល់សុខទុក្ខរបស់យើងយ៉ាងច្បាស់ស្គាល់យើងជាងយើងខ្លួនឯងស្គាល់ខ្លួនឯងទៅទៀតស្គាល់ដល់សេចក្តីត្រូវការរបស់យើងទើបព្រះអង្គបានបង្កើតមេរៀនឲ្យយើងមិនមែនបង្កើតទេគឺថាព្រះអង្គប្រាប់មេរៀនដែលព្រះអង្គទ្រង់ឃើញឧទាហរណ៍ថានៅក្នុងក្រុមគ្រួសារម្នាក់មានកូនដ៏កតញ្ញូម្នាក់សុថាតាសេចក្តីសុខក្នុងក្រុមគ្រួសារនឹងយ៉ាងណាទុយមកវិញនៅក្នុងក្រុមគ្រួសារម្នាក់មានកូនអកតញ្ញូម្នាក់បំផ្លាញទ្រព្យសម្បត្តិម៉ែឪមិនចេះឈប់មិនចេះហើយដើរលេងមិត្តភ័ក្តិកັບគ្នាបែកក្បាលសុថាតាបង្កអ្វីខ្លះដល់ក្រុមគ្រួសារឃើញទេតែការអប់រំកូនចៅឲ្យមានសីលធម៌ឲ្យមានកតញ្ញុតាធម៌គឺជាការផ្ដល់សុភមង្គលដល់ក្រុមគ្រួសារនឹងឯងតែយើងមិនទាន់យកធម៌យកមកប្រតិបត្តិទេអញ្ចឹងហើយបានជាគេសួរថាព្រះពុទ្ធសាសនានៅក្នុងស្រុកខ្មែរថា80ទៅ90%ជាអ្នកកាន់ពុទ្ធសាសនាហេតុអ្វីខ្មែរនៅចិត្តអាក្រក់ច្រើនម្ល៉េះទេក៏និយាយថាខ្មែរចិត្តអាក្រក់ច្រើនម្ល៉េះក៏មានខ្មែរចិត្តល្អដែរក៏ប៉ុន្តែមុននឹងឆ្លើយសំណួរនឹងទៅវិញសួរថាតើសង្គមនឹងយោធោប៉ុន្មានខក្នុង84000បឋមខណ្ឌដែលប្រពុតទ្រង់សំដែងនឹងកុំនិយាយយោទាំងអស់តើប៉ុន្មានខបាន1ហើយនៅបាន2ហើយនៅដែលប្រពុតសំដែងមកនឹងយោទៅប្រតិបត្តិប្រចាំជីវិតអ្នកខ្លះអត់សោះបណ្ដោយណាកុំថា2 3 1អត់ផងធម្មោឱសថោធោជាឱសថពុទ្ធោមហាវេជ្ជោព្រះពុទ្ធគឺជាមហាពេទ្យអញ្ចឹងមុននឹងសួរថាតើថ្នាំស័ក្តិសិទ្ធិដែរឬទេអញ្ចឹងពេទ្យត្រូវសួរវិញសិនថាតើបានផឹកថ្នាំដែរឬទេទៅតែផឹកសិនតើប្រតិកម្មរបស់ថ្នាំប្រសិទ្ធភាពរបស់ថ្នាំវាយ៉ាងម៉េចយើងមិនទាន់បានផឹកមកគ្រាប់ផងយើងវ័យស្មានតែខាងក្រៅដូចពាក្យមួយថាកុំវិនិច្ឆ័យសិភើមួយក្បាលដោយគ្រាន់តែឃើញគ្រាប់របស់វា
អ្នកវិនិច្ឆ័យពុទ្ធសាសនារាល់ថ្ងៃឃើញតែសម្បកតែប៉ុណ្ណោះមើលតួវត្តតួអារាមមើលរូបភាពព្រះសង្ឃប្រព្រឹត្តខុសយ៉ាងនេះយ៉ាងនោះសន្តោសវិខសាមណេរប្រព្រឹត្តខុសយ៉ាងនេះយ៉ាងនោះដូនជីយ៉ាងនេះយ៉ាងនោះនឹងជាសម្បកតែតួពុទ្ធសាសនាមិនមែនអ្នកទាំងអស់គ្នានោះទេពុទ្ធសាសនាគឺជាមេរៀនដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀននេះហៅថាព្រះពុទ្ធសាសនាចុះលោកនឹងស្អីនោះគឺជាសមាជិកអង់គ្លេសហៅថា disciple ហៅថាសាវកក៏បានដែរជាសាវករបស់ព្រះសម្មាសម្ពុទ្ធណាជាសាវកជាអ្នកគោរពជាសមាជិកនៃអ្នកកាន់ជាសមាជិកនៃអ្នកគោរពតែប៉ុណ្ណោះតែមិនមែនជាតួព្រះពុទ្ធសាសនាទេចុះបើសិនជាសមាជិកទាំងអស់នោះប្រព្រឹត្តអាក្រក់ច្រើនទៅសួរថាខូចព្រះពុទ្ធសាសនាទេថាមិនខូចទេពុទ្ធសាសនាថ្លៃថ្លាជានិច្ចតួយ៉ាងដូចជាពេជ្រចឹងនៅពេលដែលមនុស្សយល់តម្លៃពេជ្រពេជ្រក៏នៅតែល្អនៅពេលដែលមនុស្សនាំគ្នាឈួតលីលាលែងស្គាល់ថាពេជ្រមានតម្លៃខ្លាយជាមន់អស់ទៅហើយនោះសួរថាពេជ្រហ្នឹងវាលែងល្អឬមិនមែនទេពេជ្រនៅតែល្អក៏ប៉ុន្តែក្រន់តែអ្នកនៅជុំវិញនោះមិនស្គាល់តម្លៃពេជ្រតែប៉ុណ្ណោះយ៉ាងណាមិញព្រះពុទ្ធសាសនាថ្លៃថ្លាជានិច្ចធัวនៅតែជាមេគាដ៏ល្អដ៏ដែរក៏ប៉ុន្តែអ្នកកាន់ប្រិទ្ធមិនបានគឺអ្នកនោះគ្មានសមត្ថភាពទទួលតែប៉ុណ្ណោះគ្មានសមត្ថភាពទទួលបាននៅភាពត្រជាក់អំពីការប្រតិបត្តិធัวដូចពាក្យប្រងទ្រង់ត្រាស់ថាអរិយមគ្គមានដរាបណាបុគ្គលទី1ទី2រហូតដល់ទី8ឬក៏ទី4មានដរាបនោះគឺសំខាន់ផ្លូវប្រតិបត្តិចឹងបាននិយាយដល់តួព្រះពុទ្ធសាសនាគឺត្រូវសំដៅទៅលើពាក្យបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធតែបើអ្វីដែលយើងស្ដាប់ឮមើលឃើញគឺជាបរិខាឬក៏ជាសមាជិកនៃអ្នកកាន់ពុទ្ធសាសនាវត្តជីវោជាដើមជាបរិខារីឯមនុស្សអ្នកកាន់គឺជាសមាជិកនៃអ្នកកាន់តែប៉ុណ្ណោះអ្នកកាន់ធ្វើល្អមិនល្អវាមិនខូចព្រះពុទ្ធសាសនាទេមកឧទាហរណ៍ម្យ៉ាងទៀតពុទ្ធសាសនាគឺជាមេគាដែលផ្ដោតសំខាន់អរិយមគ្គអង្គ8ប្រការនៅពេលដែលយើងមានមនុស្សដើរច្រើនផ្លូវមួយដែលមនុស្សដើរច្រើនវាសំដែងឲ្យច្បាស់ប្រកបថានេះជាផ្លូវពិតប្រកបនៅពេលដែលមនុស្សឈប់ដើរមនុស្សវង្វេងច្រើនផ្លូវនៅតែជាផ្លូវផ្លូវនៅតែជាផ្លូវក៏ប៉ុន្តែមនុស្សកាន់តែវង្វេងផ្លូវព្រោះដើរខុសផ្លូវសួរថាផ្លូវនឹងរត់ចោលមនុស្សឬក៏មនុស្សដើរចោលផ្លូវតាមពិតផ្លូវនៅតែជាផ្លូវចុះមនុស្សបាត់ផ្លូវថាមកពីមនុស្សដើរខុសផ្លូវមិនមែនផ្លូវរត់ចោលមនុស្សទេពេលនេះព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងប្រសូតមួយថាមនុស្សវង្វេងផ្លូវមិនដើរតាមផ្លូវមិនមែនជាទោសរបស់ផ្លូវឡើយជាទោសរបស់អ្នកនោះឯងពេលមនុស្សក្តៅក្រហល់ក្រហាយស្រេកទឹកពងជើងពងដៃតើហាលថ្ងៃកើតការក្រហល់ក្រហាយមានស្រះបោកករណីដល់ត្រជាក់មនុស្សមិនចុះទៅរកស្រះទៅផឹកទឹកទៅងូតទឹកវាមិនមែនជាទោសរបស់ស្រះឡើយគឺជាទោសរបស់អ្នកនោះឯងយ៉ាងណាមិញប្រធោមានពាក្យថាប្រធោនឹងសួរថាតើខ្មែរយើងស្គាល់ពាក្យប្រធោយ៉ាងណា
អាត្មាអាចវិនិច្ឆ័យថាស្ទើរតែ98ទៅ99%នៃខ្មែរយើងអ្នកកាន់ពុទ្ធសាសនាកាលណានិយាយពាក្យថាធម៌គឺសម្រាប់សូត្រតែប៉ុណ្ណោះធម៌សម្រាប់សូត្រធម៌សម្រាប់ថ្វាយបង្គំធម៌សម្រាប់ការពារឧបទ្រពផ្សេងៗក៏ប៉ុន្តែនិយមន័យពិតរបស់ធម៌គឺជាមាគ៌ាសម្រាប់ប្រតិបត្តិទៅរកសេចក្តីសុខតែប៉ុណ្ណោះឯងនឹងចឹងបែកវែងឆ្ងាយបន្តិចហើយញាតិញោមពិចារណាមើលចុះគ្រាន់តែមាគ៌ាមួយដែលព្រះអង្គសម្ដែងពាក្យប៉ុននឹងកូននិងឪពុកម្ដាយថាការតបចំពោះឪពុកម្ដាយមាន4សម្រាប់ឪពុកម្ដាយនៅរស់មួយប៉ុណ្ណោះទេសម្រាប់ពេលដែលស្លាប់ទៅក្រែងលោទេក្នុងលក្ខណៈក្រែងលោឪពុកម្ដាយនឹងបានកំណើតអត្ថភាពក៏យើងធ្វើតក្កណានុប្បទានមិនមែនត្រូវតែទេគឺក្នុងលក្ខណៈក្រែងលោឃើញទេវាមិនមែនឪពុកម្ដាយស្លាប់ទៅសិតទៅកើតប្រែទាំងអស់ទេគាត់មានបុណ្យមានកុសលគាត់ទៅកើតជាមនុស្សគាត់ទៅកើតជាទេវតាអីចឹងទៅប៉ុន្តែក្នុងលក្ខណៈក្រែងលោក្នុងភពទាំង31នឹងវាមិនមែនម្នាក់នឹងងាប់ទៅកើតទាំង31ហើយម្នាក់នឹងងាប់ទៅពិតជាកើតប្រែនឹងទេប៉ុន្តែសត្វដែលទទួលបុណ្យបានមានតិចប៉ុណ្ណោះអញ្ចឹងក្នុង100នាក់បើនិយាយមែនតើទៅកើតចំកន្លែងទទួលការអនុមោទនាបានយ៉ាងច្រើនម្នាក់ចុះក៏ប៉ុន្តែយើងនៅតែត្រូវធ្វើព្រោះជាទូនីតិក្នុងលក្ខណៈត្រៃលោទូបីឪពុកយើងម្ដាយយើងមិនទៅកើតកន្លែងនោះក៏មានញាតិដតេទៀតអាចទទួលអនុមោទនាបាននេះក្នុងលក្ខណៈយ៉ាងនេះក៏ប៉ុន្តែអ្វីដែលច្បាស់គឺម៉ែឪនៅរស់ចិញ្ចឹមទាំងរាងកាយនិងទឹកចិត្តរបស់គាត់ហើយនឹងចិញ្ចឹមគុណធម៌របស់គាត់សាងជាថ្មីឲ្យគាត់ឲ្យស្រេចឲ្យគាត់ធ្វើបុណ្យកុសលឲ្យគាត់មានសេចក្តីល្អឲ្យគាត់មានកុសលធម៌ប្រចាំចិត្តមុនពេលដែលគាត់ចែកឋានទៅដូចគ្នានឹងមុនពេលដែលគាត់ចេញដំណើរពីផ្ទះយើងរៀបបាយសំណុំឲ្យគាត់អញ្ចឹងមិនមែនចាំបាច់ដល់គាត់ទៅ100គីឡូហើយស្រែកមកថាអត់បាយទេហើយយើងទៅមិននឹងអញ្ចឹងធ្វើបុណ្យឲ្យតាន់ខែភ្លឺកុំចាំគាត់ឈឺស្លាប់មរណាទើបនាំបងប្អូនមកវេដាដល់គុណរូបាអាត្មាគាត់ធ្វើបុណ្យយ៉ាងនេះហៅខែងងឹតកាលនៅជីវិតមិនមានមាត់ដល់ពេលស្លាប់ហើយទឹកនឹកគាត់ទើបនឹកគាត់យកធាតដាក់វត្តឲ្យស្ដាប់ធัวខ្លួនម្ដាយឪពុកនៅស៊ីបានកូនចៅប៉ុន្មានមិននឹកនោះយកបាយឬទឹកមកហូបសម្លមិនមានត្រេកអរបូជាឡើយកូនអើយខ្ញុំផ្ដាំដាស់គំនិតដែលអ្នកបានគិតនៅខាងក្រោយបើអ្នកមានគុណនៅរស់ឡើយកុំឲ្យស្ដាយក្រោយខានបូជាអញ្ចឹងមិនសំខាន់ឡើយងាប់ហើយដុតក៏បានបូជាក៏បានព្រោះជារបស់គ្មានប្រយោជន៍របស់ស្អុយរលួយហ្នឹងបើយើងពិតជាស្រឡាញ់ណាស់កុំយកទៅកប់ចោលទុកលើផ្ទះហ្នឹងទៅបើអួតថាឯងស្រឡាញ់ម៉ែអ៊ូនោះទុកមិនបានជារបស់ទៅទេព្រះអង្គសម្ដែងថាជារាំងវត្តយ៉ាងកាយោកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាស់ហើយជាកាយគឺគេបោះចោលដូចជាគាត់អស់មានប្រយោជន៍ស្អីចាញ់ទៅគាត់អស់ផងថាព្រះអង្គព្រាបមិនមែនទេទៅគាត់អស់នៅដុតបាននៅទ្រពជើងបានប៉ុន្តែកាយមនុស្សនេះគ្មានធ្វើអីកើតនឹងអញ្ចឹងល្មមឈប់ឆ្ងល់ហើយថាដុតឬក៏មិនដុតនោះថាជាតិណាក៏គេមានដុតគេមានកប់អញ្ចឹងដែរណាហើយធូរឲ្យឲ្យខ្មៅនោះគឺមនុស្សច្រើនដោយតោស័កទេទៅកើតកន្លែងខ្មៅនោះនឹងអញ្ចឹង
ប៉ុន្តែយើងមើលចោះប្រពៃណីខ្លះនឹងហាក់ដូចជាដឹងគុណម៉ែឪណាពេលចូលឆ្នាំសែនជ្រូក2-3ហ្នឹងជាដូនមួយគាត់ចាស់គាត់ត្អូញគាត់ត្អូញនៅពោធិ៍សាត់ហ្នឹងដល់ពេលខែមន្សំដល់សែនជ្រូកគាត់12ហើយហ្នឹងគាត់អង្គុយលោមើលកូនកូនវាសែននៅជាដូនជាតាវិញដាក់ជ្រូកទាំងគូទាំងគូមិនដែលឃើញអាណាយកក្បាលជ្រូកមួយឲ្យអញសោះគាត់និយាយលេងផងមែនផងប៉ិនគិតមើលត្រូវឲ្យខុសដល់កន្លែងស៊ីអត់កើតហ្នឹងចិត្តតែឲ្យថាសម័យព្រះចោសម័យបុរេប្រវត្តិចុះមនុស្សវិឆោតអាឡូវនេះរត់ឆោតឡើងណាពីដើមគេបាយកំពុងអីទេមុំមុំទេដល់ដាក់ថ្នាក់ជ្រូកទាំងគូយ៉ាងដែរឥឡូវនេះជ្រូកទាំងគូវាចាំងកាន់យ៉ាប់ជាងមុនទៀតអេដសែនហើយមានយកទៅឲ្យខ្មោចស៊ីណាយកមកជប់លៀងគ្នាឯងដែរយកហុងស៊ុយរបស់គេតាទេសម័យពីដើមនោះរឿងមាណពដែលទៅកើតឋានទេវតាហើយឪពុកយកបាយយកទឹកទៅសែននៅកន្លែងព្រៃដុតខ្មោចកូនតូចកូនមកកូនពិសាកូនចូលញ៉ាំណាពុកយកមកឲ្យហើយណាកូនកូនស៊ីទឹកកូនគាត់មែនតេនទៅបដិសន្ធិទេវតានោះហួសចិត្តហួសចិត្តហ្មងអញនៅរស់អត់ចេះធ្វើទានធ្វើអីទេហើយដល់ទៅពេលយកលុយមកអស់អស់អត់ប្រយោជន៍មិនសែនឲ្យខ្មោចស៊ីកូនគាត់ហ្នឹងទៅកើតទេវតាមកនិមិត្តធ្វើជាកូនក្មេងមួយនិមិត្តគោងាប់មួយយំហឺអញ្ចឹងគោអីគោស៊ីស្មៅទៅគោអីគាត់ហ្នឹងក៏ប៉ុងតែយំវ៉ឲ្យកូនមកស៊ីបាយដល់លឺក្មេងយំអញ្ចឹងគាត់ទៅសួរអូនយំអីហ្នឹងគោខ្ញុំវាមិនស៊ីស្មៅសបានគាត់មើលគោងាប់ឯហ្នឹងគោងាប់ណាស់ចេះស៊ីស្មៅឯចុះតាឯងយំធ្វើអីដែរចុះតាយំនឹងយំរកកូនឲ្យកូនមកស៊ីបាយសែនឲ្យកូនអញ្ចឹងចាំមើលយើងពីរនឹងអាណាឈួតជាងខ្ញុំយកស្មៅឲ្យកូនស៊ីកូនខ្ញុំទៅតែងាប់វានៅមាត់តែវាស៊ីអត់កើតចិត្តកូនតាឯងនឹងដុតអស់ទៅហើយវាមានមាត់ឯណាសម្រាប់ស៊ីហើយយើងនឹងអាណាឈួតជាងឥឡូវនេះគាត់ងារខ្លួនគាត់ដូចគេវាយមកដបងណាយើងស្ដាប់ទៅដឹងថាឆោតឆោតមែនណាយកឲ្យកូនងាប់ស៊ីក៏ឆោតតែតានោះយកទៅសែនខ្មោចដុតហើយក៏នៅគួរឆោតប៉ិនពេលនិយាយពីគេយើងដូចឆ្លាតណាស់ប៉ិនតែមើលយើងមើលឲ្យតែខែចូលឆ្នាំម្ដងវាទៅប្រកាច់ប្រកិនមន់ជ្រូកឯណោះប៉ុណ្ណឹងចុះនិយាយច្រើនវាចាន់តែច្រើនក្រំនិយាយឲ្យគិតណានិយាយឲ្យគិតណាមិននិយាយឲ្យជឿទេគិតមើលតើបើមនុស្សគ្រប់គ្នាងាប់ហើយបានចាំធ្វើពិធីអញ្ចឹងសេចក្តីល្អក្នុងជីវិតនេះឡើងមានបើមនុស្សឡើងធ្វើសេចក្តីល្អធ្វើឡើងធ្វើបុណ្យពេលដែលនៅរស់ហើយសង្គមយើងក៏មិនបានសុខដែររស់ខំរស់តែមានជន់ជើងគ្នាទៅដើមរស់មានឡើងគិតសិលធម៌រែងគិតសេចក្តីល្អមានសិនព្រោះងាប់ទៅគេដុតផ្ទះថ្មឲ្យអញទៅនៅផ្ទះថ្មទៀតបាបប្រមាណបាបទុកម្លែកឃើញទេពេលនេះប្រពៃណីអញ្ចឹងសួរថាល្អទេមិនមែនទេផ្ដាល់ទិន្នន័យអាក្រក់ផ្ដាល់គំនិតអាក្រក់ផ្ដាល់គំនិតអាក្រក់ធ្វើឲ្យមនុស្ស
ឈប់បង្អួតគ្នារឿងសេចក្តីល្អបង្អួតគ្នាពីរឿងមានសិនឃើញទេខ្មែរយើងហ្នឹងឯងបង្អួតគ្នាពីរឿងមានសិនមានឡានល្អល្អមិនបាច់មើលមុខចំទេមិនបានទេប៉ះបន្តិចឆេះឥឡូវហ្នឹងពួកគាត់សង្ឃឹមឯងអាក្រក់អាក្រក់ទៅធ្វើបាបណាធ្វើបាបសិនទៅព្រោះរងាប់ទៅគេធ្វើផ្ទះថ្មឲ្យទៀតហើយឡានវិឡាដុតឲ្យទៀតអញទៅកាប់ផ្ទះថ្មទៀតវានាំឲ្យជឿខុសអញ្ចឹងឃើញទេអញ្ចឹងប្រពៃណីមិនប្រកបថាល្អទេប្រពៃណីខ្លះល្អមើលក៏ប៉ុន្តែជាឥទ្ធិពលអាក្រក់ដល់សង្គមព្រះអង្គឲ្យធ្វើបុណ្យគឺធ្វើរឿយរឿយធ្វើរឿយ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 ដូចរៀនអញ្ចឹងណារៀនគឺត្រូវរៀនរឿយរឿយទៅវិចេះបុណ្យកុសលដែលផ្ដល់ជាតិកំណើតក៏ដូចគ្នាអញ្ចឹងគឺត្រូវតែសន្សំរឿយរឿយវឹកហាត់ចិត្តដល់តែល្អរឿយរឿយទៅអាចជីវ័ននៃចិត្តនឹងឯងវាបញ្ជូននៅសន្តានល្អទៅក្នុងភពថ្មីទៀតកើតដោយរៀនអញ្ចឹងវាតើតែសន្សំរឿយរឿយតើក្នុងចិត្តកំណត់យើងចេះម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចថ្នាក់បញ្ចប់ទៅចេះនឹងវាគ្រប់គ្រាន់ឲ្យយើងប្រឡងជាប់អីមួយធ្វើការអីកើតมันអាចអត់រៀនសោះដល់ពេលប្រឡងយកលុយមកបុកជាប់បានសញ្ញាបត្រមែនតែធ្វើការអត់កើតទេអានឹងដោយសារសង្គមពុកកលួយសង្គមណាដោយសង្គមណាមិនមែនតែសង្គមខ្មែរទេសង្គមណាដូចតែគ្នាព្រោះគេមានតិចមានច្រើនមិនដឹងហ្នឹងហើយប៉ុន្តែគេឲ្យបានសញ្ញាបត្រតែចំណេះគេនៅតែឲ្យមិនបានព្រោះលុយទិញចំណេះមិនបានអានឹងទោះបីជាសង្គមមនុស្សមានការពុករលួយផងចុះបើសង្គមដែលពាក់ព័ន្ធនឹងបរលោកពាក់ព័ន្ធនឹងជាតិកំណើតពាក់ព័ន្ធយមរាជអីចឹងយើងទៅគិតថាយមរាជមកពុករលួយជាមួយយើងទៀតហីមិនមូលបកាច់យមរាជថាយមរាជពុករលួយយកលុយទៅសូកបានប្រយ័ត្នទោសកម្មធ្ងន់ច្បាប់កម្មផលគ្មានការពុករលួយកើតទេអញ្ចឹងប៉ណ្ណឹងសិនចុះពេលវេលាក៏ដល់ល្មមសំគួរហើយខ្ញុំកណៈអាត្មាភាពដូចដែលបាននិយាយហើយថានិយាយគឺសិតទៅនិយាយឲ្យគិតសឹមចាំយកទៅវិភាគហើយបើគិតថាត្រូវល្អគួរតែមានគំនិតថ្មីថ្មីជាងនឹងតទៅទៀតនេះគ្រាន់តែជាកន្លឹះខ្លះខ្លះតែប៉ុណ្ណោះសម្រាប់ពេលនេះខ្ញុំកណ្ដាអាត្មាភាពសូមនាសការនិងចម្រើនពរលាលើសលោកខ្វះខាតយ៉ាងណាសូមអភ័យទោសព្រោះកំហុសតែងតែមានជាធម្មតាជាងការខុសដោយការចេះមិនដល់ខុសដោយការចេះដែរតែមិនច្បាស់ខុសដោយការพลิกផ្លាំងសតិក្នុងការនិយាយឬក៏ខ្លួនគិតថាត្រូវវាទៅជាខុសក៏អាចមានចឹងដែរប៉ុន្តែកំហុសឯណានីមួយក៏ដោយចុះញាតិញោមក៏មានប្រាជ្ញាស្មារតីសម្រាប់ពិចារណាដោយខ្លួនឯងទៀតជ្រើសរើសយកតែគំនិតល្អគំនិតដែលគិតថាអាក្រក់លុបចោលសូមនមស្ការនិងសូមចម្រើនពរលា